សួស្តីអ្នកទាំងអស់គ្នាក្រោយពីវិស្មការទំនេរមកនៅផ្ទះជាមួយកូនបានធ្វើអាហារញ៉ាំផ្សេងហើយនេះខហុងបងប្អូនខហុងសាច់ជ្រូក3ជាន់ជាមួយនឹងសុទ្ធស្ងោរហើយយើងបកមកដាក់បាទខនេះយើងយកទឹកខាប់បានហើយបងប្អូនវាឆ្ងាញ់ទឹកក្លោកពេកឆ្ងាញ់នេះហើយយើងងោះឲ្យផុយខាប់តិចទៅបានហើយបងប្អូនហើយស្រូបវ៉ាវ